ចាសូមជម្រាបសួរបងប្អូនទាំងអស់គ្នាចាខ្ញុំសូមធ្វើវីដេអូមួយតាក់ទងជាមួយនឹងលុយខ្លាំងៗនឹងលុយឬក៏គេហៅលុយយ៉ាលុយចម្លងចាហើយនឹងលុយពិតចាกระดาษ$5ពេលខ្លះយើងអ្នកលក់ដូរដឹងស្រាប់ហើយគឺពេលខ្លះលក់ដឹងតែលក់ធ្វើមិនឲ្យលឿននៅពេលដែលលក់បញ្ញាប់មានភ្ញៀវច្រើនគឺអត់សូវបានចាប់អារម្មណ៍នៅกระดาษប្រាក់ឬក៏បានស្ទាបពេលខ្លះបើសិនជាយើងអ្នកលក់ដូរទៅយើងស្ទាបគឺយើងអាចដឹងថាលុយនឹងបែបណាតែពេលខ្លះគេហៅថារវល់មួយផ្លេតចាដូច្នេះគេហៅថាជន់ឆ្លៀតឱកាសគឺបាននៅពេលដែលយើងបានចំណេញគឺនៅពេលដែលយើងរវល់នឹងឯងអាចបានចាប់អារម្មណ៍បានពិនិត្យមើលបានផ្ទៀងផ្ទាត់ឬក៏យ៉ាងណាពិចារណាផ្សេងហ្នឹងគឺមានតែទទួលបានលុយយ៉ានឹងហើយចាដូចខ្ញុំនៅពេលដែលល្ងាចឡើងបានស្រុកវិជីរាប់កាន់គឺមានអារម្មណ៍ថាស្លឹកគឺប្លែកតែម្ដងស្ទាបទីមួយគឺការស្ទាបចេញមកគឺដូចกระดาษមកបងប្អូនអត់មានគ្រៀតមានអីទេហើយពណ៌ស្លេកទៅតែម្ដងបើលុយប៉ិតយើងគឺស្ទាបទៅមានសភាពរឹងហើយមានគ្រៀតខ្លះចឹងណាបងប្អូនចាដូច្នេះយើងអាចមើលទាំងអស់គ្នាកាត់សម្គាល់ចំណាំថាតើមានចំណុចណាដែលយើងគួរចំណាំខ្លះនៅกระดาษ$5នេះបងប្អូនចានេះចំណុចផ្កាយខាងនេះរង្វង់មូលតែម្ដងបងប្អូនហើយនឹងរូបឥន្ទ្រីរូបផ្កាយចាសភាពខុសគ្នាច្រើនបងប្អូនចាមានសភាពខុសគ្នាច្រើននេះហ្វាយប្លំនៅនេះមានដូចគ្នាតែចាភាគច្រើនគឺដូចគ្នាបងប្អូនខុសតែបើយើងយកមកផ្ទៀងផ្ទាត់បានយើងដឹងថាលុយហ្នឹងខុសគ្នាបងប្អូនពេលខ្លះបើយើងអត់សូវបានចាប់អារម្មណ៍ពេលខ្លះយើងអត់ចាប់អារម្មណ៍ទាំងការស្ទាបទាំងការមើលអ្វីទាំងអស់ពេលច្រើនយើងមើលតែលេខទេបងប្អូននៅពេលដែលយើងប្រញាប់យើងមើលតែกระดาษប្រាក់និងกระดาษប្រមាណគឺយើងបដូរជូនទទួលពីភ្ញៀវអតិថិជនរបស់យើងគ្រប់គ្នាចាដូចនេះกระดาษនេះខុសគ្នាទៀតបងប្អូននេះចំណុចនេះ$5នេះ5នេះគឺផ្ទៃខាងក្នុងសខាងនេះខ្មៅខាងនេះក៏ដូចគ្នាដែរបងប្អូនចាដូច្នេះយើងមើលមកខាងទៀតចានេះគ្រាន់តែងាកកលេចមើលខុសគ្នាតែម្ដងបងប្អូនពណ៌ស្វាយពណ៌ទឹកប៊ិចចានេះពណ៌គេហៅថាបែបពពកបងប្អូនខាងផ្ទៃខាងក្រោយខាងនេះបែបរង្វង់មូលអត់មាននិយាយទៅខុសគ្នាច្រើនបងប្អូនទៅពេលយើងយកមកផ្ទៀងផ្ទាត់មិនដឹងថាសុខភាពខុសគ្នាច្រើនចាដូច្នេះវីដេអូនេះមានតែប៉ុណ្ណេះបងប្អូនអូខ្ញុំសូមចែករំលែកមួយទៀតបងប្អូនអាចទស្សនាបន្ថែមទៀតខ្ញុំធ្លាប់មានករណីតាក់ទងជាមួយនឹងกระดาษលុយធំបងប្អូនដូចជាกระดาษ$100 $50 $50000 $100,000បើសិនជាបងប្អូនគិតថាស្ទាបហើយឃើញសង្ស័យថាវាមិនមែនជាលុយយើងលុយប៉ិតទេគឺយើងអាចឲ្យភ្ញៀវដែលគាត់មកទិញឲ្យគាត់ទៅបដូរប្រាក់ដោយខ្លួនឯងយើងហាមដាច់ខាតយើងទៅយកกระดาษរបស់ភ្ញៀវនឹងទៅបដូរបងប្អូននៅពេលដែលกระดาษប្រាក់ដែលយើងកាន់នឹងគឺមានន័យថាយើងជាម្ចាស់នៃលុយនឹងតែបើសិនជាបងប្អូនឲ្យភ្ញៀវដែលគាត់កាន់กระดาษប្រាក់ហ្នឹងយើងសង្ស័យហើយគឺគាត់ទៅបដូរដោយខ្លួនឯងបានជាកំហុសរបស់ពួកគាត់ចាយើងហាមដាច់ខាតយកលុយរបស់ភ្ញៀវហើយយើងសង្ស័យថាមិនមែនជាលុយពិតហើយយើងទៅបដូរជូនពួកគាត់ចានៅពេលដែលពេលខ្លះអ្នកជិតខាងគ្នាដឹងហើយបងប្អូនពេលខ្លះគាត់ទទួលពីយើងគាត់ទទួលសិនហើយគាត់ទុកចិត្តយើងគាត់បដូរឲ្យយើងទាំងដែលអាចបានពិនិត្យមើលដូច្នេះគឺខុសទាំងអស់គ្នាហើយតែអ្វីដែលយើងទទួលកំហុសគឺរូបយើងជាទំនួលខុសត្រូវរបស់យើងគឺយើងជាអ្នកកាន់លុយទៅបដូរចាដូច្នេះគឺយើងនៅកន្លែងយើងស្គាល់គ្នាជាមួយអ្នកជិតខាងក៏ទុកចិត្តយើងនៅពេលដែលគាត់ដឹងថានេះជាกระดาษប្រាក់របស់យើងគឺគាត់យកមកឲ្យយើងវិញហើយយើងក៏បដូរលុយជូនពួកគាត់ដែរដូច្នេះក្នុងករណីនេះគឺយើងមានតែខាតហើយនឹងខាតទី1យើងខាតអីវ៉ាន់ទី2យើងខាតលុយអាប់ទី3យើងខាត
chung mùi nâng nẹ tị bấy cứ nẹ đầy dương tục đô lôi phụ quản cha dương trâu xong chùm nó ngọi cọt vinh để xa dương dục lối mình bắt vô tục đô phụ quản cha miền tịch hạt lực hạt bóng ôn đối chứ này cứ chia chùm nội môi đài bóng ôn của bị chẳng là đáy bế khá nó phải đầy dương bị nhập bế dương ở ban cắt bên ngay tay bóng ôn mình tha nhôm rư con nẹ na cất đôi bế khá nó phải đầy dương rồi dương mập hén cứ dương ở miền ban cắt bên ngay tay dương đăng tà bế khá dương cất tha ốp nhiều quạt móc cứ dương thầu tổ đô rồi có tổ rốt lôi rốt đô rột lại nắp đô lôi eco cứ ọt tê nó phải đầy dương song say rồi có miền mình ta xem xét cứ áo bộ quát tụ tú không tao được luôn ai dân ai để dây cho môi quát à chia sài bong lôi nè nhung khơi tha việc đã thông pe nhưng mà miền lôi áp tê để cho nên sông bong tục đâu được luôn ai hai percent chỉ quát để dây quên tha bong chỉ nè lụa bong mình tao đâu luôn ai nít co chia cho nội môi đại dương cô chàng nào đấy việc hai dân cất tha bong chia sài phong dương ở để xa nhung khơi cái đà bong khơi riêng phái nhưng mà hiện tụt tụt tê để cho nên bong ai tụt đô nó cái na để kê đồ lôi để chịu win được có cái na để kê ai tụt tu cái chè phần lôi bong ai tụt đô được luôn anh ban chà bờ nhiêu quạt chỉ nhiêu là mấy cái quạt ai tụt đô vậy chà tay bờ sân chỉ con mình men chỉ nhiêu là bị chớn ta quạt tơ thấy cứ mình khơi quạt ta làm một vành tê bằng ôn chà đi coi chia cho nội muối đá dương từng óc này cô bị chà nà đai chà chia bị xe cứ nè đá bọc co bị chiều cam lụ đồ bị chán cứ chụp bật tè cái rương lôi nâng ai bông ôn lôi da nâng ai mình ai kịch phốt nô tê nó pe đại dương rồi vô một miếng nhắc cứ chia ổ ca rồi bỏ chôn chia ổ ca chà để cho nên video rồi bọc nhóm miền tại phần này tê bông ôn chà và xin chị bông ôn có thay video này lỗ xôm chui xe chạy rùm lấy phong bông ôn chà áo con chả xôm chùm rìp lia bye bye bông ôn